Hello ស្រីទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Khmer School ឥឡូវយើងទៅរៀនមួយទៀតតទៅជាមួយនឹងការប្រើ break and continue ដើម្បីអីដើម្បីធ្វើការ control loop អូខេនៅក្នុងមេរៀននេះខ្ញុំនឹងនិយាយអំពីក្នុងការបញ្ឈប់ loop នៅពេលដំណើរការពាក់កណ្ដាលឬក៏ដំណើរការនៅដំណាក់កាលណាមួយយើងចង់បញ្ឈប់វាមួយទៀតខ្ញុំចង់ដែលថាធ្វើវា skip ឬមកក៏និយាយថាឲ្យវាត្រឡប់ទៅក្រោយវិញមានថាយើង control វានៅពេលដំណើរការណាមួយយើងឲ្យត្រឡប់ទៅក្រោយវិញកុំឲ្យវាទៅមុខទៀតវាទៅក្រោយដំណើរការផ្សេងទៀតអូខេឥឡូវទៀតថាខ្ញុំដាក់ platform ម្ដង for សង្ខេបរបស់វាខ្ញុំដាក់ថា $x ស្មើ0 $x ទៅជាងស្មើ5 $x បូកបាទឥឡូវខ្ញុំដាក់ echo $x $x x ស្មើ$x ខ្ញុំ break line សិនស្មីcolumn អូខេអញ្ចឹងឥឡូវវានឹងបង្ហាញពីលេខ0រហូតដល់លេខ5ពេល page 0ដល់លេខ5បន្តមកទៀតខ្ញុំចាប់ដើមមើលថាខ្ញុំបញ្ឈប់វាបើថានៅពេលដែលx ស្មើនឹង3អញ្ចឹងខ្ញុំបញ្ឈប់វាយ៉ាងម៉េចគឺថាបញ្ឈប់រលាបានអូខេអញ្ចឹងពេលថាក្នុងការសេកូដចាំថាមានដំណោយវាបើសិនជាយើងបញ្ឈប់វានៅខាងលើនេះអញ្ចឹងវាអត់ដំណើរការទេតែបើយើងចង់បញ្ឈប់វានៅខាងក្រោមអញ្ចឹងដំណើរការធម្មតាឧទាហរណ៍ថាខ្ញុំដាក់ថា if indication ថា $x ស្មើនឹង3អញ្ចឹងខ្ញុំដាក់ថា break នេះជា keyword break ដើម្បីអីដើម្បីធ្វើការបញ្ឈប់ loop មានន័យថានៅពេលវាឆែកលក្ខខណ្ឌដំណើរការសិនសូត្រថា x live ស្មើ0ដល់ទៅ5ទៅជាងអញ្ចឹងដំណើរការកូនទៅមូលប៉ុន្តែសួរថាតើ$x ស្មើនឹង3អត់ទេព្រោះស្មើ0អត់ដំណើរការកូននេះទេឈប់វារំលងទៅវិញទៀតបង្ហាញ$លេខ1 2 3ដល់3ឧទាហរណ៍ថាឥឡូវ$3ហើយសួរ13ទៅ5ដំណើរការធម្មតាបន្ទាប់មកថា$x ស្មើនឹង3ហើយឆែកក្នុងនេះអូខេឥឡូវវាបង្ហាញលេខ3មែនប៉ុន្តែឆែកថាតើ$x ស្មើនឹង3អត់អូខេពិតជាស្មើឲ្យវាស្មើវានឹង break នេះជា keyword សម្រាប់ធ្វើការបញ្ឈប់ loop ដល់វា break មានន័យថាវានឹងបញ្ឈប់ loop តែម្ដងអញ្ចឹងវាបង្ហាញតែលេខ0លេខ1លេខ2ហើយលេខ3ដល់លេខ4អត់ទេហើយអត់ទេអញ្ចឹងពេលខ្ញុំ refresh page លេខ0លេខ1លេខ2លេខ3តែបើខ្ញុំខាត់វាខ្ញុំដាក់ color នេះអញ្ចឹងសូម្បីតែលេខ3ក៏វាអត់បង្ហាញដែរដោយសារថាវាបានបញ្ឈប់រួចហើយពេលបញ្ឈប់ហើយមានន័យថា loop គឺបញ្ចប់តែម្ដងអានេះក៏អត់រ៉ាន់ដែរឧទាហរណ៍ខ្ញុំទៅ refresh page លេខ3អូខេ0លេខ1លេខ2អញ្ចឹងត្រូវចំណាំថាក្នុងការសរសេរកូដត្រូវចាំថាវាមានលំដាប់របស់វានេះឆែកលេខ cancel ឆែកថាណាបើសិនជា$x ស្មើលេខ3អូខេអញ្ចឹងខ្ញុំបញ្ឈប់ loop អញ្ចឹងនៅពេលបញ្ឈប់ loop សួរថាទៅដើរទៀតអត់លែងដើរហើយមិនដើរព្រោះខ្ញុំប្រើ break keyword ដើម្បីធ្វើការបញ្ឈប់ loop ហ្នឹងអញ្ចឹង loop គឺឈប់ដើរតែម្ដងគឺគេ exit ចោលអញ្ចឹងវាលេខបង្ហាញហើយតែបើខ្ញុំដាក់ color នេះវិញគឺមានន័យថាខ្ញុំដំណើរការកូដធម្មតាអានេះក៏ដើរដែរប៉ុន្តែចូលមកដល់លក្ខខណ្ឌនេះបើគេថាឆែកលេខខណ្ឌអញ្ចឹងអានេះបង្ហាញធម្មតាប៉ុន្តែឆែកលេខខណ្ឌនេះតម្លៃថា3អត់មកមែនអញ្ចឹងវាបញ្ឈប់ loop សួរថាតើមានកូដទៅបង្ហាញគ្រប់អត់មានទេវាបញ្ឈប់តែម្ដងប៉ុន្តែទោះជាមានក៏អត់ដំណើរការដែរដែលហើយវាបើខ្ញុំដាក់ថា$x នេះស្មើនឹង3ដែល color បង្ហាញវិញតែ page អានេះបង្ហាញទេណាប៉ុន្តែតែ page វាបង្ហាញអូខេ please save error សង្កត់អូខេពីបង្ហាញមិនគេបង្ហាញទៅបង្ហាញស្អីដោយសារតែយើងបង្ហាញកូដនៅ color condition បើវានៅខាងក្រៅវាបញ្ឈប់ loop អត់បង្ហាញទេប៉ុន្តែដល់ពេលខាងលើបានន័យថាវានឹងបង្ហាញមុនហើយបើវាចាំឆែកលក្ខខណ្ឌតែក្នុងនេះបើយើងខាត់វាដាក់ខាងនេះវិញបានន័យថាវាឆែកលក្ខខណ្ឌហើយបើវាបញ្ឈប់ loop ប៉ុន្តែវាអត់បង្ហាញទេដល់ពេលបញ្ឈប់ loop ទៅសួរថាទៅបង្ហាញទៀតអត់ទេព្រោះថា loop បានបញ្ឈប់ហើយអញ្ចឹងវាអត់ដល់នេះទេកូដត្រឹមនេះគឺបញ្ឈប់ចោលហើយនេះហើយគឺជាការប្រើ break break គឺជា keyword មួយសម្រាប់ធ្វើការ control ទៅលើ loop តើថាចង់ជប់ពេលណាចង់ដំណើរការពេលណាអូខេអញ្ចឹង loop ដំណើរការរហូតដល់លក្ខខណ្ឌនេះ fail ប៉ុន្តែខ្ញុំអាចធ្វើការបញ្ឈប់វាពាក់កណ្ដាលបានដោយប្រើ keyword break គឺថាបើសិនជា$ស្មើនឹង2អូខេអញ្ចឹងវានឹងបញ្ឈប់0 1ចុះលេខ2បង្ហាញអត់ទេព្រោះថាបង្ហាញខាងក្រោមលក្ខខណ្ឌបើលក្ខខណ្ឌនេះ true អញ្ចឹងអានេះលេខបង្ហាញតែបើលក្ខខណ្ឌនេះ fail អញ្ចឹងដំណើរការរហូត refresh page 0 1អូខេអញ្ចឹងជាការប្រើ break ចាំថា break គឺសម្រាប់ធ្វើការបញ្ឈប់ loop មួយទៀតតើទៅពាក្យ continue
okay ខ្ញុំដាក់ថា continue ហើយខ្ញុំសួរថា break នេះគេប្រើដើម្បីធ្វើការបញ្ឈប់ loop អញ្ចឹង continue គេប្រើដើម្បីអីអូខេ continue គេប្រើដើម្បីធ្វើការត្រឡប់មិនថាវាអត់ដល់នេះទេវានឹងត្រឡប់ទៅខាងលើវិញអូខេអត់ដំបូងលើដើរមកចេះទេដើរមករហូតដល់ពេលដែល0ដើរទៅមកនេះ0អត់ត្រូវលក្ខខណ្ឌទេវាដើរមកដល់កូននេះបង្ហាញលេខ0ដល់លេខ1បូកថែមមកលេខ1លក្ខខណ្ឌត្រូវ true វាដំណើរទៀតដើរមកនេះសួរថាត្រូវលក្ខខណ្ឌនេះអត់ទេពោះ1មិនមិនស្មើនឹង2ទេ x ស្មើនឹង1អញ្ចឹងវាមិនឡងឲ្យចោលវាដំណើរការកូននេះទៀតប៉ុន្តែនៅពេលដែល x ស្មើនឹង2អូខេលក្ខខណ្ឌនេះ true ស្មើនឹង2ទៅនឹង5ស្មើនឹង5ណាទៅដំណើរការកូននេះសួរថាតើតើរល x ស្មើនឹង2ពិតត្រឹមត្រូវទេអូខេពិតជាត្រឹមត្រូវបើសិនរល x ស្មើនឹង2ត្រឹមត្រូវអញ្ចឹង continue វានឹងត្រឡប់ទៅលើសួរថាត្រូវ run code រហូតទៀតទេអត់ទេហេតុអ្វីអត់ run ពីព្រោះថា continue គឺជា keyword មួយនៅក្នុងការ control loop បានន័យថាវានឹងរំលងកូដខាងក្រោមនេះប៉ុន្តែវានឹងចាប់ដើមថ្មីមួយទៀតអូខេអត់បានន័យថាអាដំណើរការដែលផ្សេងមកក្រោមអស់នេះនៅពេលយើងដាក់ continue តែលក្ខខណ្ឌវាដាក់ continue អញ្ចឹងអាកូដខាងក្រោមនេះគឺត្រូវបានខាត់ចោលចេះលេខមកការហើយបន្តមកទៀតវានឹងរត់ទៅលើវិញអូខេអត់អញ្ចឹងនេះជាការប្រើcontinue បើយើងប្រើ break មិញគឺបញ្ឈប់ loop តែម្ដងអត់ដំណើរការដល់វិញមកទេប៉ុន្តែប្រើ continue បានន័យថាវារំលងកូដខាងក្រោមប៉ុន្តែវានឹងបន្តទៅលើធម្មតាឧទាហរណ៍ខ្ញុំដាក់ refresh 0លេខ2ចុះលេខ3លេខ4លេខ5មានចុះលេខ2ណាអត់បង្ហាញទេស្អីដោយសារថានៅពេលដែល x ស្មើនឹង2វា continue បានន័យថាវាត្រឡប់ដល់លើហើយវាបានបង្ហាញរហូតមកអត់ដល់ទេអញ្ចឹងអត់បានបង្ហាញលេខ2ទេពីព្រោះថាយើងឆែកលក្ខខណ្ឌខាងលើនេះថាបើ live មក2វានឹងត្រឡប់ទៅលើវិញអូខេអញ្ចឹងវាអត់ដល់ក្រោមទេអានេះត្រូវរៀបចំតែបើខ្ញុំនឹកថា x ផាលីវិញអញ្ចឹងវាបង្ហាញទាំងអស់បើទៅបីលក្ខខណ្ឌហើយវាបង្ហាញទាំងអស់ដែរពីព្រោះអីពីព្រោះថាយើងបង្ហាញហើយបើយើងចាប់លក្ខខណ្ឌចេះទេ front page 0 1 2 3 5អូខេអញ្ចឹងដូច break អញ្ចឹងនៅពេលដែលយើងបង្ហាញបើយើងឆែកលក្ខខណ្ឌអូខេជាធម្មតាគេមិនដែលប្រើឆែកលក្ខខណ្ឌហើយជាធម្មតាគេមិនដែលថាបង្ហាញឲ្យបានឆែកលក្ខខណ្ឌទេជាធម្មតាគេប្រើឆែកលក្ខខណ្ឌហើយបានគេจะបង្ហាញឬក៏ដំណើរការផ្សេងទៀតនេះហើយគឺជាការប្រើ break ហើយនិង continue អញ្ចឹងសរុបវិញថាការប្រើ keyword break គឺប្រើដើម្បីធ្វើការបញ្ឈប់ loop នៅកន្លែងដែលយើងចង់បានហើយគេប្រើ condition ដើម្បីចាប់យកហើយបើសិនជាយើងចង់ថាមិនទាន់ឲ្យដំណើរការកូដខាងក្រោមយើងចង់ឲ្យដល់ដំណឹងហើយត្រូវលក្ខខណ្ឌយើងយកត្រឡប់ទៅលើវិញអូខេអញ្ចឹងមកវានឹង skip កូដខាងក្រោមចំវាប្រើកូដខាងលើយើងប្រើ continue ថាគឺជាការត្រឡប់ថយក្រោយវិញថាត្រឡប់ទៅដើមវិញហើយដំណើរការម្ដងទៀតប៉ុន្តែ break គឺជាការបញ្ឈប់ loop តែម្ដងគឺដំណើរការហើយអូខេអញ្ចឹងនៅក្នុងមេរៀនមានតែប៉ុណ្្នឹងនិយាយអំពីការ control loop គឺយើងប្រើ break ហើយនិង continue អូខេអញ្ចឹង loop មករៀបរួចហើយអំពីការប្រើ for each while do while អីហ្នឹងអញ្ចឹងឥឡូវខ្ញុំអត់បានខ្ញុំក៏បង្រៀនរួចហើយដែរអំពីការប្រើ control loop គឺប្រើ break ហើយ continue ដើម្បីធ្វើការ control ទៅលើ loop អូខេអញ្ចឹងខ្ញុំមកនិយាយហើយអំពីការសរសេរកូដគឺមានដំណើរដល់វាឆ្លៃខាងហ្នឹងអូខេអញ្ចឹងយើងនឹងជួបនៅមេរៀនក្រោយទៀតអរគុណHello student ទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Khmer School ឥឡូវនេះយើងយកទៅមេរៀនមួយទៀតទាក់ទងជាមួយនឹងការប្រើ array នៅក្នុង PHP អូខេយើងសំណួរសួរថាតើអ្វីដែលជា array ហើយចាំបាច់អ្វីបានយើងត្រូវប្រើ array array គឺជា variable មួយអ្វីដូចជា variable មួយអូខេដូចយើងបង្កើត variable $x ចឹង array គឺស្មើនឹង variable ហ្នឹងប៉ុន្តែ variable ធម្មតាគឺស្ទាល់បាននៅតម្លៃមួយទៀតដូចជាស្មើពី3ហ្នឹងគឺជាតម្លៃមួយឯងប៉ុន្តែ array គឺជា special variable ដែលមានរូបរាងដូចគ្នាប៉ុន្តែវាស្ទាល់នៅតម្លៃជាច្រើនតម្លៃចាប់ពី2 1 2បណ្ដាទៅអូខេនេះហើយគឺជាការប្រើប្រាស់ array ចុះគេប្រើដើម្បីអីអូខេគេប្រើអ្វីដើម្បីធ្វើការស្ទាល់តម្លៃ multi value ឬក៏ស្ទាល់តម្លៃច្រើននៅក្នុង variable តែមួយហើយគេអាចទាញមកវាតាមរយៈ index បានន័យថាពេលយើង store array ចូលមួយ store តម្លៃចូលមួយវារក្សា index 1ហើយ store តម្លៃចូល2វារក្សា index 2អញ្ចឹង index ទី1ទី2 index វាចាប់ដើមរាប់លេខ0ទៅហើយក្នុងការប្រើ index array គេមានពីរប្រភេទគឺយើងត្រូវលក្ខណៈជា numeric ឬក៏ associate ឬក៏យ៉ាងថាជា numeric array ឬក៏ associate array អូខេខ្ញុំឧទាហរណ៍ថានេះគេថា numeric array មួយទៀតគឺជា associate array numeric array គឺយើងប្រើ index វាស្មើនឹង number បានន័យថា index វាគឺជា number អូខេចុះassociate array index វាគឺជា string
ok គឺជាអក្សរអានេះគឺជាការប្រើ array អញ្ចឹងនៅក្នុង PHP array យើងពីរប្រភេទទី1គឺ numeric array ទី2គឺ associate array តែ numeric array គឺមាន index វាជា number ហើយនឹង associate array ដែលមាន index វាគឺជា string ហើយយើងនឹងរៀនអំពី two dimension array ទៀត array គឺមាន two dimension 3 4 5ទៅតែយ៉ាងដែរប៉ុន្តែខ្ញុំពង្រៀនតែ single array គឺមាន2 number associate ហើយនឹងគេហៅថា double array ឬក៏និយាយថា two dimension array អូខេឥឡូវខ្ញុំចាប់តាមជាមួយនឹងការបង្កើត array ចុះយើងអាចបង្កើត array យ៉ាងម៉េចឥឡូវខ្ញុំបង្កើត array បានយើងប្រើ $ARR អូខេនេះខ្ញុំតាំងជាអញ្ញត្តិដូចយើងតាំង variable ចឹងនេះតាំងជាអញ្ញត្តិរបស់ variable តែមកខ្ញុំដាក់ស្មើហើយដាក់ array គឺជា keyword អូខេមួយកញ្ចក់ហើយនៅក្នុងជាអ្វីពេលបាត់ជាមួយជា mesh ទៅអីស្មើថាវាគឺជា array ហើយគឺជា value មកថាvandra ថា theta ខ្ញុំដាក់ថាមករាអូខេមករាអូខេអញ្ចឹងឥឡូវនេះខ្ញុំមាន array មួយប៉ុន្តែក្នុង array ពីរនេះគឺខ្ញុំ store នៅក្នុង variable តែមួយទេបាទអញ្ចឹងខ្ញុំសួរថាអញជិះបើសិនជាខ្ញុំចង់ទាញយក vandra theta មករាបានអត់បានដូចគ្នាដូចក្នុងខ្ញុំបង្កើតថា $x ស្មើនឹង100អញ្ចឹងអូខេអញ្ចឹងដល់ពេលយើងដាក់ echo $x ពេល echo $x វាប្រកាសជាស្មើ100អូខេអញ្ចឹងទៅ fresh page វាប្រកាសជាស្មើ100ជាបើខ្ញុំ echo នេះវិញខ្ញុំ echo array នេះវិញប្រហែលទៅអូខេអញ្ចឹងអាហ្នឹងស្មើនឹងអស់នេះអត់អញ្ចឹងតដល់ refresh មើលសិន error វាថា string conversion to string អូខេ array មិនអាច convert ជា string បានទេតែយើងមាន function ដែល convert វាហើយនេះគឺជា array អូខេច្បាស់ណានេះគឺជា array គឺយើងប្រើមួយទៀតថាvadam អូខេvadam អូខេអាហ្នឹង express អូខេ vadam ដើម្បីបង្ហាញយើង array ទំហំប៉ុន្មានគឺទំហំ3ហើយ index 0អូខេ index 0គឺ vandra index លេខ1គឺ theta index 2គឺមករាហើយចុះអ្វីក៏មក index ហ្នឹង index ហ្នឹងសួរថាបើសិនវា index លក្ខណៈថាបើវា index លេខ0លេខ1លេខ2លេខ3អញ្ចឹងជំនួសសួរថាតើតា array ហ្នឹងជាប្រភេទ array អីអូខេ array ហ្នឹងគឺជា numeric array ពីព្រោះអី index វាគឺជានេះ index វាគឺជា number លេខ1លេខ2លេខ3ហើយយើងសួរថាយើងត្រូវដាក់តម្លៃ index វាមិនបាច់ដាក់ទេដល់ពេលដែលយើងដាក់ថា varada theta មករាមកថាគឺជា value ហើយអញ្ចឹង index វាគឺ store ទៅនឹងពេលយើង install varada ពឹបវាចាប់ index 0 set theta ពឹបវា store index 1 set មករាពឹបវា store index 2មិនដាក់ថាមួយទៀតbopa អូខេ bopa វា store index 3អូខេអញ្ចឹងពេលទៅ fresh page មាន x3 មួយទៀតអូខេអត់អញ្ចឹងកុំភ័យអូតូបន្តិចគឺវាបង្កើតតែម្ដងគឺ0 1 2 3ឡើងទៅតាមដាប់ index បាទឥឡូវនេះខ្ញុំប្រើ varada ដើម្បីបង្ហាញថាវាគឺជាអីចេះបើខ្ញុំចង់បង្ហាញvarada theta ឬក៏មករាណាមួយបានអត់អូខេបាទអញ្ចឹងយើងបើយើងធ្វើការប្រកបយើងមិនប្រើ varada ទេ varada គ្រាន់តែជាការ function មួយដែលបង្ហាញ developer ស្គាល់ថាជាអ្វីបីបញ្យល់របស់គ្នាប៉ុន្តែនៅពេលខ្ញុំចង់បង្ហាញមែនទេដាក់ echo តើមកខ្ញុំដាក់ មិនថា $variable មួយនេះខ្ញុំចង់ចាប់យកមួយណាអញ្ចឹងបើបង្ហាញ value មួយណាមួយយើងត្រូវបង្ហាញ index របស់វាខ្ញុំដាក់ជំរាបអូខេនេះជាការបង្ហាញបោះធាតុមួយរបស់ array ខ្ញុំដាក់ថាលេខ0អូខេ refresh បើនេះចាស់សិនអូខេអញ្ចឹងពេលខ្ញុំ refresh page varada អូខេអត់អញ្ចឹងมัน index លេខ0ខ្ញុំដាក់លេខ1អូខេអញ្ចឹងវាបង្ហាញ theta index 1ខ្ញុំដាក់លេខ2វាបង្ហាញ index មករាចេះដាក់លេខ3វាបង្ហាញ index បូផាហើយអ្វីបានបង្ហាញអញ្ចឹងពីព្រោះថាក្នុងនេះគឺជាតម្លៃរបស់វាប៉ុន្តែយើងមើលផ្នែកយើងឃើញតម្លៃតែខ្ញុំចង់បង្ហាញវាគឺយើងប្រើ index ដើម្បីទាញយកតម្លៃហ្នឹងពីព្រោះ index ខាងវាគឺវាតទៅគ្នា index លេខ0 index លេខ1លេខ2ហើយលេខ3តែខ្ញុំចង់បង្ហាញទាំងអស់អូខេខ្ញុំបើចង់បង្ហាញទាំងអស់វិញគឺយើងប្រើ echo ហ្នឹងឯងអូខេខ្ញុំសុំដាក់ break line មួយសិន
choខ្ញុំ copy វា can លេខ 0 លេខ 1 លេខ 2 3 អូខេអញ្ចឹងខ្ញុំនឹងបង្ហាញទាំងអស់នេះខ្ញុំប្រើជាមួយ index 0 1 2 3អញ្ចឹងគួយវាយយ៉ាងរហូតអូខេបារាធីតាមករាហូបហាអូខេអញ្ចឹងឥឡូវខ្ញុំមកចង់សរសេរកូដច្រើនអញ្ចឹងទេធ្វើម៉េចទៅខ្ញុំពិបាកក្នុងការសរសេរកូដច្រើនអញ្ចឹងខ្ញុំមកចង់សរសេរវាច្រើនទេពីព្រោះថាបើចាអានេះមាន100ធាតុអញ្ចឹងខ្ញុំត្រូវសរសេរ100 line ដែរអីអូខេអត់ទេនេះគ្រាន់តែការបង្ហាញថាបើយើងចង់ចាប់យកធាតុមួយឬក៏ធាតុមួយចំនួនតូចឬក៏ធាតុណាអញ្ចឹងអូខេខ្ញុំប្រើហ្នឹងទៅប៉ុន្តែបើខ្ញុំចង់បង្ហាញទាំងអស់គ្រប់ធាតុទាំងអស់ក្នុង array អញ្ចឹងខ្ញុំប្រើគេគឺខ្ញុំប្រើ for ប្រើ loop អូខេគឺខ្ញុំប្រើ loop មានខ្លះមាន for មាន for loop មាន for each មានរៀនមុនមាន while មាន do while ឥឡូវខ្ញុំរើសមួយមកប្រើខ្ញុំរើសយក for ឬក៏ for each អូខេ for each ចាំព្រោះ for each គឺ fetch ជាមួយ array តែម្ដងគឺឡើងឲ្យ array ម្ដងអូខេអញ្ចឹងខ្ញុំអត់ប្រើនេះទេខ្ញុំ comment វាចោលឬក៏ខ្ញុំបិទវាចោលទៅមកខ្ញុំចាប់ដើមដាក់ថា for each មួយចកគ្នាអូខេអញ្ចឹងមេរៀនបានរៀនហើយអំពីការប្រើ loop for each ហ្នឹងខ្ញុំដាក់ថា $arr ឈ្មោះ array ទៅមក as ជា $value គេអត់អញ្ចឹងដល់ពេលខ្ញុំ echo $value ខ្ញុំ break line អូខេអញ្ចឹងដល់ពេលខ្ញុំទៅ frame page ដូចតែគ្នាហើយអត់ដូចគ្នាទេតែខ្ញុំសរសេរកូដមិញច្រើនឥឡូវសរសេរអានេះ13 line ឯងហើយសរសេរកូដមិញគឺច្រើនឥឡូវសំសួរថាតាមមួយណាស្រួលជាងអូខេខ្ញុំប្រើ for each ស្រួលជាងចាំខ្ញុំប្រើ for បានអត់អូខេខ្ញុំប្រើ for ក៏បានដែរខ្ញុំប្រើ for បានអូខេថាឥឡូវខ្ញុំបើវាចោលសិនអូខេចាក្នុង for each មករៀនរួចហើយមេរៀន for each ក្នុង loop ហ្នឹងខ្ញុំលុបចោលខ្ញុំ save ហើយខ្ញុំ refresh សិនឥឡូវមានទេប៉ុន្តែខ្ញុំចាប់ដើមប្រើ for ម្ដងប្រើ for ចកគ្នាទី1គឺយើងការប្រកាស variable ខ្ញុំដាក់ $x ស្មើ0តើមកជាលក្ខខណ្ឌខ្ញុំដាក់ថា $x តូចជាងឬស្មើ$arr dot យើងមិនប្រើទេខ្ញុំឥឡូវថាឥឡូវខ្ញុំសិន1 2 3 4ដាក់តូចជាងឬស្មើលេខ4មួយទៀតអូខេតើមកខ្ញុំដាក់ថា $x បូកអញ្ចឹងដល់ពេលខ្ញុំចង់បង្ហាញទាំងអស់ខ្ញុំដាក់ echo $arr array ហ្នឹងគ្នាបតមកខ្ញុំដាក់ $x ខ្ញុំ break line អូខេអញ្ចឹងពេល frame page ធម្មតាវររាធីតាមករាអូខេដោយសារ index វាគឺជាលេខនេះអញ្ចឹងខ្ញុំដាក់លេខសញ្ញាស្មើសាច់ index វាគឺលេខ4អត់មានទេគឺមានលេខ0លេខ1លេខ2លេខ3 4ធាតុប៉ុន្តែលេខ3អញ្ចឹងដាក់តូចជាងវិញអញ្ចឹងពេល frame page អូខេចាំ1 0 1 2 3អូខេប៉ុន្តែឥឡូវនេះខ្ញុំដឹងចំនួនធាតុថាមានចំនួន4ធាតុអញ្ចឹងខ្ញុំដាក់តូចជាង4ប៉ុន្តែនៅពេលខ្ញុំដឹងថាarray នេះគឺមានច្រើនធាតុមែនទែនរាប់រយធាតុអញ្ចឹងខ្ញុំមិនដឹងចំនួនបានអញ្ចឹងព្រោះគេអូខេអញ្ចឹងយើងលេងប្រើតើយើងប្រកាស variable មួយថា r លេងស្មើនឹងcount array $arr អូខេអញ្ចឹង count នេះស្មើនឹងចំនួនធាតុរបស់ array អូខេអញ្ចឹងខ្ញុំចំនួននេះជាមួយលេខ4អូខេអត់ដូចលេខ4អញ្ចឹងពេលយើង count ថាយើងប្រើ function count ដើម្បីអីដើម្បីធ្វើការរាប់ចំនួនធាតុរបស់ array បើមិន4អូខេលេខ4អញ្ចឹងបើថា $x គឺដូចលេខ4ដូចគ្នាទាំងអស់អូខេអញ្ចឹងពេល frame page ដែរអញ្ចឹងខ្ញុំ echo នេះម្ដងមក4ដែរអត់ពេល frame page លេខ4អូខេលេខ4អូខេអញ្ចឹងនេះជាជំហានដំបូងក្នុងការស្គាល់ក្នុងការប្រើ array ក្នុងការបង្កើត array ហើយនៅក្នុងការទាញយក array មកប្រើប៉ុន្តែខ្ញុំនៅក្នុងមេរៀននេះគឺខ្ញុំបង្ហាញតែពី numeric array ទេប៉ុន្តែនៅក្នុងមេរៀនក្រោយខ្ញុំបង្ហាញអំពី associate array ម្ដងហើយខ្ញុំនឹងប្រើ loop ដូចគ្នាជា for ហើយនិង for each ដើម្បីទាញយក index ហើយនឹងvalue array អូខេអញ្ចឹងជួបគ្នាមេរៀនក្រោយទៀតអរគុណបាយបាយ